នេះជាសៀវភៅមេរៀនជីវិតដែលរៀបរៀងដោយលោកគ្រូអក្យបណ្ឌិតធម្មាចារ្យបុត្រសវង្ស 77 តែបើមិនបង្កទុកភ័យឲ្យអ្នកដទៃទេជាការគួរឲ្យត្រេកអរហើយបើការស្វែងរកសេចក្តីសុខដើម្បីខ្លួននោះឯងដោយការផ្ដល់ប្រគល់នូវសេចក្តីសុខឲ្យដល់អ្នកដទៃរបៀបយ៉ាងនេះគួរឲ្យសរសើរមែនទែនអ្នកស្វែងរកសេចក្តីសុខប្រាថ្នាសេចក្តីសុខដើម្បីខ្លួនដោយការបង្កនូវទុកឲ្យដល់អ្នកដទៃរមែងជាមនុស្សច្របូកច្របល់ទៅដោយពៀររមែងមិនផុតចាកពៀរវេរាឡើយ